ចាគោរពជំរាបសួរស្ដីបងប្អូនបងប្អូនទាំងអស់គ្នាចាឥឡូវនេះប៉ាខ្ញុំក៏ចាប់ដើមទៅជួជាចលងឲ្យអ្នកទាំងអស់គ្នាគឺចាប់ដើមជួជាចលងឲ្យអ្នកទាំងអស់គ្នាជួជាចលងនេះបន្តវគ្គទីរបស់យើងមុនអ្នកទាំងអស់គ្នាចាបន្តវគ្គទីជួរស់ហើយដល់នេះគាត់ចាប់ដើមជួចលងនេះចាធ្វើជាចលងសាបចាអត់តន់ចាញ់ជាចលងស្រុកបួយទេអ្នកទាំងអស់គ្នាក្តៅណាស់អ្នកទាំងអស់គ្នាអូយបងខ្លាចចាំងហើយចាំមកវិញអ្នកទាំងអស់គ្នាថ្ងៃក្តៅអញ្ចឹងឲ្យតប៉ាខ្ញុំជួគាត់គឺគាត់ត្រូវការតកឲ្យអ្នកទាំងអស់គ្នាចាអញ្ចឹងទៅទិញតកទុកឲ្យអ្នកទាំងអស់គ្នាទុកឲ្យគាត់ស្រាប់ហើយអត់ដឹងក៏ចូលមកអត់ទេអ្នកទាំងអស់គ្នាអូអត់ឃើញក៏ចូលមកផងយើងជួចលងយើងដាក់បែបហ្នឹងអ្នកទាំងអស់គ្នាចាយើងដាក់រនាស់ហើយយើងចង់ឈើជាប់ជាមួយនឹងរនាស់អ្នកទាំងអស់គ្នាចង់កូនលបងយើងនឹងយកប្រវែងរនាស់មកអ្នកទាំងអស់គ្នាហើយថ្ងៃហ្នឹងបានសាប់នឹងបានអត់ទេអ្នកទាំងអស់គ្នាសារតែថ្ងៃហ្នឹងត្រូវទៅរៀនវិញផងលោកអស់គ្នានឹងមកបានសាប់អត់ទេខ្ញុំប្រហែលថាតំណងគាត់បានសាប់ទេអ្នកទាំងអស់គ្នាគាត់តែជួយចលងហើយមិនទឹកហើយអីហើយជូនខ្ញុំទៅស្រុកបាត់ហើយហ្នឹងអត់ច្រឡំសុំទោសអ្នកទាំងអស់គ្នាចាស់ជូនទៅរៀនដល់ចឹងខ្ញុំមកបានខំឡើងប៉ោងទីមូននេះអូមិនធម្មតាអ្នកនរគ្នាអូមកខំខ្ញុំមិនឡើងប៉ោងឈាមឥឡូវវាយបានអ្នកនរគ្នាងុំណាស់ទាំងអស់គ្នាអើយមុខខ្ញុំឡើងចង់ស្រក់ឈាមហើយអ្នកទាំងអស់គ្នាក៏មុខខ្ញុំនិយាយទៅកាលពីមុនដល់បានចង់មុខអ្នកទាំងអស់គ្នាមុខខ្ញុំឡើងចង់សោះពីខ្លួនអ្នកទាំងអស់គ្នាវាខំមកសត្វឈាមតង់ប៉ងពោះវាស្ទុយស្ទុយអ្នកទាំងអស់គ្នាមិញហ្នឹងក៏ខំដែរខ្ញុំឡាយទៅកាន់ឫស្អីខ្ញុំភ្លេចមើលមុខខ្ញុំអ្នកទាំងអស់គ្នាកំកលែងជង្គង់ហត់ត្បែទៅព្រមមុខឡងប៉ោងបាយបាយអ្នកទាំងអស់គ្នាអើយទទួលជង្គង់បាទទុំបាក់ទុំបាក់ទៅអ្នកអស់គ្នាអើយមើលដីរបស់យើងម៉ាត់ល្អហើយអ្នកអស់គ្នាThank you.
ើយអ្នកនរអគ្នាបំមិនក្រាទោះឃើញប៉ុណ្ណឹងចាញ់ច្រឡងមកច្រឡងបាត់អ្នកនរអគ្នានេះចាញ់មកច្រឡងឲ្យអ្នកនរអគ្នាឃើញទេចាចឹងធ្វើអាកដាលវារៀងខ្ពស់អាខាងខាងឲ្យវារៀងស្ទៀតអ្នកនរអគ្នាចាមិនចឹងទៅរៀងចាញ់ច្រឡងឲ្យអ្នកនរអគ្នានេះអ្នកទាំងអស់គ្នាស្រោពុជជាងបានស្រង់ដាក់លើភ្លឺឲ្យអស់ហើយអ្នកទាំងអស់គ្នាចា៎នៅតាមករងអ្នកទាំងអស់គ្នាចា៎កាលាកាលាករងចិត្តពេញអ្នកទាំងអស់គ្នាមិនក្លាស់ណាណាទេចា៎ម៉ាន4ករងអ្នកទាំងអស់គ្នាចា៎នេះអ្នកទាំងអស់គ្នាស្រោពុជយើងចា៎យើងចង់ដឹងថាពុជយើងក៏ប៉ុណ្ណាបានអាចសាបបានអ្នកទាំងអស់គ្នាអញ្ចឹងយើងមកមើលស្រូវទាំងអស់គ្នាចា៎ប៉ុណ្ណាដែលយើងអាចយកទៅសាបបានចា៎អ្នកទាំងអស់គ្នាចាក់ដោះប៉ុណ្ណេះមកនេះចា៎យើងធ្វើមកដល់ប៉ុណ្ណឹងណាអ្នកអរគុណយើងអាចយកសាបានហើយចិត្តចាញ់ច្រឡងណាអ្នកអរគុណចាញ់ច្រឡងតិចតិចអីនេះអីច្រឡងនេះផ្លែកណាធ្វើលហោតតើវាហាប់ទឹកមួយដីណាទាំងអស់គ្នាចាទឹកបតនជិតទឹកដីទៅវាម្បាក់ដែរណាទាំងអស់គ្នាអើយម្បាក់ធ្វើសឡងដែរចាអ្នកដែលយើងចិត្តកាត់ស្លងហើយអ្នកទាំងអស់គ្នាចា៎ចឹងធ្វើអញ្ចឹងរហូតមកយើងធ្វើថងចាញ់តូចអស់អ្នកទាំងអស់គឺវាកាត់ស្លងហើយណាមួយក្តៅដែរអ្នកទាំងអស់គ្នាអើយហើយប៉ាធ្វើបានចុះតកមកទៀតចា៎មកច្រឡងមកច្រឡងហើយអ្នកនរអគ្នាកុំមើលតោះដឹងថាច្រឡងហើយអ្នកនរអគ្នាកុំមើលដឹងអត់អ្នកនរអគ្នាក្នុងវីដេអូហ្នឹងអ្នកនរអគ្នាឯងមើលដឹងអត់ចាខ្ញុំមើលដឹងអ្នកនរអគ្នាក្នុងវីដេអូខ្ញុំមើលដឹងជាច្រឡងនៅក្រៅខ្ញុំមើលដឹងជាច្រឡងឯអ្នកនរអគ្នាឥឡូវនេះដូចជារៀងថ្ងៃចាំងខ្លាំងហើយអ្នកនរអគ្នាអូអត់ទាន់បានញ៉ាំបាយទេទៅបានញ៉ាំនំអញ្ចៅហើយមិញអ្នកនរអគ្នាញ៉ាំបានតែមកប្រទេសទៀតពូពូក៏ចាប់គោអ្នកនរអគ្នាចាគោខ្ញុំគោក៏តាមគោម៉ាក់ខ្ញុំក៏ចាប់នៅគោរើអ្នកនរអគ្នាចាចាប់គោឡើងឡានចាមើលគោរើអ្នកនរអគ្នាអូឥឡូវឆ្កប់អីអ្នកនរអគ្នាហត់វានោះគោប្រសើរអ្នកនរអគ្នាអត់ទៅទៅគឺបុកល្បងមិនខ្ទេចឡើយអ្នកនរអគ្នានោះចាប់គោឡើងឡានអ្នកនរអគ្នាចាឡើយមកចូលវីដេអូយើងវិញណាអរគុណអូ
อันนี้ปากชิมกระบานนะฮะเนี่ยตอนนี้จุดห้อยเนี่ยตัวขี้เนี่ยจ้าไม่จังให้เนี่ยต้องขี้จ่าอ๋อยมันใบมันพนมลิงสั้นเนี่ยต้องขี้เออตัวเป็นงูเต่ากันเนี่ยต้องขี้สักดาวเป็นให้เนี่ยเรื่องฟ้าอย่างนี้ตัวเจ้าสู้แล้วเนี่ยต้องขี้เป็นเปลือกขนมเป็นเงี้ยจ้ะให้ตัวก็ตัวเจ้าได้เนี่ยต้องขี้จ่าดาวจะเป็นเดือยจริงกราวเนี่ยต้องขี้เออมุกจริงขมาเนี่ยต้องขี้บางไงได้ชมเดท่าไปจัดบ้านซาปเนี่ยตั้งเคยอู้เรียงสับสับบัดไอ้นั่งโอ้ก่อนจะเพลย์มันจะสับเนี่ยดอกนี่มันนั่งคนที่ยืมมือตกกระดังจริงจะลอกได้เนี่ยดอกนี่จานี่จะลองซาปเนี่ยตั้งแบบนี้เพื่อสลองจังให้เยอะเพื่อกัดเปียจิเปียกระดาษที่เธอต้องขี้ชัดเพื่อวิมินจะลองกระดาษจ้ะเพื่อไปไหนนี้กัดจำกระดาษวิ่งจะจำกระดาษแสงเธอต้องไปกัดโฮเติร์ดดาวจองเนาะจ้ะลองแสงคือซาแบบนั้นจ้ะเธอต้องขี้ชัดคือแบบนั้นจ้ะถึงจังหรือว่าเวจังรู้ตัวตรังเจ๊กับบ้านนั่นเธอต้องไปจะไปยังก็เธอจังเตอร์สโวลเธอจะไปยังกับสปีดต้องไปคลายๆใจเนี่ยต่างเพลงนี่เนี่ยต่างเพลงกิจลานมิโยโกเนี่ยต่างเพลงจะโอโกโตเตตลานบันเย่เนี่ยต่างเพลงเลยจันจังวิดีโอยังพนังซาวน่านั่นเนี่ยต่างเพลงจะจำจบเพื่อในวิดีโอกลอยเต็ดให้คุณก็ส้มอาก้นนังส้มสมอาคนปุกไม้บางโอนจิตีกรุบนังจิตีสลายเนี่ยบานตามด้านวิดีโอบอกชมปีดาวโหดดาวจับจ่าแล้วก็กำไรตามด้านวิดีโอบอกยังชมเต็มพองนัดปุกไม้บางโอนต้องอักเนจ่าสมอาคนต้องส่งจุ่มเรียบ